សួស្តីបងប្អូនស្វាគមន៍មកកាន់ថ្នាក់គណិតវិទ្យាថ្នាក់ទី2នៅក្នុងវីដេអូនេះយើងមកធ្វើកំណែកិច្ចការផ្ទះរបស់យើងនៅក្នុងមេរៀនទី5វិធីគុណចាអញ្ចឹងយើងចូលដល់វីដេអូទី7អ្នកគ្រូដាក់ថាភាគ7ចាតើឥឡូវកូនមកមើលជាមួយអ្នកគ្រូទី1យកគូសញ្ញាគ្រីសក្នុងប្រអប់ចម្លើយនៃផលគុណខាងក្រោមចាកូនជា10គុណនឹង2ចា10គុណនឹង2ស្មើ20ចាអញ្ចឹងគឺចម្លើយកគឺត្រឹមត្រូវតោះតទៀតទី2ចូលគូសញ្ញាគ្រីសក្នុងប្រអប់ចម្លើយនៃផលគុណខាងក្រោមចាកូនយក12ចា12គុណនឹង4ចា4 4 2ដង8ចា4ម្ដង4ចាអញ្ចឹងស្មើ45 8ចម្លើយត្រឹមត្រូវគឺចម្លើយចាខតើយើងបន្តទៀតយើងចូលដល់ទី3ចូលធ្វើប្រមាណវិធីគុណខាងក្រោមចាចូលធ្វើប្រមាណវិធីគុណខាងក្រោមចាអញ្ចឹងគុណមក1គុណ0 0ចា1គុណនឹង1ស្មើ1អញ្ចឹងស្មើ10 11គុណនឹង2 2គុណនឹង1ស្មើ2ចា2គុណនឹង1ស្មើ2ចាស្មើ22 13គុណនឹង2 2គុណនឹង3 2 3ដង6ចា2គុណនឹង1 2ម្ដង2ចាអញ្ចឹងស្មើ26 14គុណនឹង1ចា1គុណនឹង4 1 4ដង4ចា1ម្ដង1ស្មើ14តទៀត14គុណនឹង2 2 4ដង8 2ម្ដង2ស្មើ28 19គុណនឹង1 1 9ដងស្មើ9 1ម្ដង1ស្មើ19 20គុណនឹង1ចា1 0ដង0 1 2ដង2ស្មើ20 12គុណនឹង4 4 2ដង8ចា4ម្ដង4ចា4ម្ដង4 31គុណនឹង3ចា3ម្ដង3 3 3ដង9អញ្ចឹងស្មើ93 22គុណនឹង4 4 2ដង8ចា4 2ដង8អញ្ចឹងស្មើ88ទី4ចូលកណនាផលគុណខាងក្រោមចាក11គុណនឹង3ចា11គុណនឹង3ចា3ម្ដង3 3ម្ដង3ចាអញ្ចឹងស្មើ33ចាខ30គុណនឹង2 2 0ដង0ចា2 3ដង6ចាស្មើ60ក70គុណនឹង1ចា1 0ដង0 1 7ដង7អញ្ចឹងស្មើ7 70ខ11គុណនឹង5 5ម្ដង5 5ម្ដង5ចាអញ្ចឹងស្មើ50ចា55ចាបន្តបងង23គុណនឹង3 3 3ដង9 3 2ដង6ចាអញ្ចឹងវាស្មើនឹង69ច88គុណនឹង1ចា88គុណនឹង1 1 8ដង8ចា1 8ដង8អញ្ចឹងចម្លើយយើងឃើញ88តោះចាអញ្ចឹងនៅក្នុងវីដេអូនេះអ្នកគ្រូមានប៉ុណ្ណឹងយើងបន្តធ្វើកំណែកិច្ចការផ្ទះយើងនៅវីដេអូក្រោយដែលយើងនឹងសិក្សាពីមេរៀនទី6ចាប្រភាគចាអញ្ចឹងប៉ះសិនបើកូនពេញចិត្តវីដេអូនេះគ្រូកុំភ្លេចជួយចុច like ឬក៏ subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតចាអរគុណច្រើនជម្រាបលា